สุดท้ายบองไงนี้ยมจังมาประหารบองเป็นระเบียบเพื่อครีมผงมอนท็อปปิ้งแต่เลยกาแฟจังนั้นนะบองมนต์บอกยมจับดามไว้ช่วยนังครีมสั้นยมเผาช่วยนังมาใส่ครีมผงมอนวอเวียดนามมานี่ฮะบองให้สมัยระเบียบเพื่อรูปมนต์บองไอเพื่อตามรูปมนต์บอกเกณฑ์น้องกระจับนั่งกับบ้านที่ก็ไอเพื่อที่ตามรูปมนต์บองยมนี่กับบ้านได้นะสมัยมาใส่ครีมผงมอนนี่ก็ยมเผา30 กรัมช่วยนังมาใส่วิปครีมมานากับมาได้คือ10 กรัมจังสมาร์ทใส่10 กรัมสมัยตัดดอกโคค่ะตัดดอกโคสระสมตัวบองตัดดอกโคสระคือยมเผา30 mlจังนั้นนะพวกยมโยไปขับโยไอเหียงขับละหมดจังอ่ะบองต่อมายังเผอมาเตอไวเวเตอร์โกเตอร์ตันติ๊กคือวิคับหมองบองเนี่ยขับลังละหมดโจกเนี่ยแบบนั้นอะสมัยกระดิ่งปองมอนี่รสเจ็ดเวียคือช่วยพายมช่วยงานเหมือนแต่สมัยยังท็อปปิ้งนั่นเลยกาแฟให้บองมีฉักไฟด้วยกับขนมปังấy nhằm cho mùi viết hạt tật ngàn tiệt chẳng á bองlợi ní bong mà mơ nhom thưa cho mùi nâng cà phê bên mà đo sầm cà phê bánh kia nhom phở cho mùi nâng cà phê mà xanh chẳng nó sầm cà phê mà xanh kia nhom ở phở pi shot 17 กรัมมาบองចំណុះទឹកគឺខ្ញុំយក60 ml បងនិយាយទៅគ្រីមពងមាន់នេះបងអាច topping នៅលើម្ឆានៅលើអីក៏បានដែរនិយាយទៅរសជាតិវាឆ្ងាញ់ដូចគ្នាចឹងលើម្ឆាឬក៏លើ green tea លើអីចឹងទៅអានឹងអាស្រ័យលើបងឆ្នៃខ្លួនឯងទៅសម្រាប់កាហ្វេនេះវិញគឺខ្ញុំប្រើជាមួយនឹងទឹកដោះគោខាប់ណាខ្ញុំឆុងកាហ្វេជាមួយនឹងទឹកដោះគោខាប់គឺខ្ញុំអត់ប្រើទឹកស្ករទេបងសម្រាប់ទឹកដោះគោខាប់គឺខ្ញុំប្រើ40 ml គឺផ្អែមល្មមណាបងសម្រាប់បងដែលគាត់ចូលចិត្តរៀងផ្អែមជាមួយនឹងគ្រីមឈ្ងុយឈ្ងុយគឺត្រូវចិត្តប៉ុន្តែបើបងចូលចិត្តលក្ខណៈថាអត់សូវចូលចិត្តផ្អែមទេអាចកុំប្រាប់កម្រិតជាតិផ្អែមបានពួកខ្ញុំបន្ថយតាមនឹងអញ្ចឹងណាបងហើយខ្ញុំដាក់ជាមួយនឹងទឹកដោះគោខ្ទិះbest car ហ្នឹងគឺខ្ញុំប្រើ30 ml ជាមួយនឹងទឹកដោះគោស្រស់គឺខ្ញុំបន្ថែម30 ml ទៀតចឹងណាហើយខ្ញុំកូរល្បាយទាំងអស់ហ្នឹងចូលគ្នាឲ្យសព្វទៅបងហើយដាក់ទឹកកកមកល្មមកែវចឹងទៅហើយយើងយកគ្រីមពងមាន់ដែលវាយមុនហ្នឹងមក topping ពីលើជាការស្រេចបងសម្រាប់ម្សៅសម្រាប់គ្រីមពងមាន់នេះគឺខ្ញុំវាយរៀងខាប់ខ្លាំងហើយចឹងយើងអាចចាក់លក្ខណៈថាចាក់ធម្មតាអីបាននេះបងតើយើងប្រើអីដួសវាកាវវាចឹងទៅបានវាជ្រុះមកចឹងណាហើយចុងក្រោយបងគ្រាន់តែរោយម្សៅសូកូឡាមកជាការស្រេចអរគុណបងសម្រាប់ការទស្សនាវីដេអូបងកុំភ្លេចជួយ Subscribe និង Like Channel YouTube ខ្ញុំម្នាក់មួយអរគុណបងបាយបាយ